គឺជាមុខម្ហូបទី3ក្នុងសាច់កង្កែបដែលខ្ញុំបានទិញ1គីឡូជាងហ្នឹងហ៎បងប្អូនហើយមួយមុខនេះដែរគឺខរមៀតសាច់កង្កែបឬក៏យើងហៅមួយបែបទៀតថាខកង្កែបបែបខ្មែរហ្នឹងណាបងប្អូនតើបងប្អូនធ្លាប់បានសាកហើយឬនៅមួយមុខនេះគឺឆ្ងាញ់ខ្លាំងមែនតើណាបងប្អូនមុននឹងចូលទៅមើលវិធីធ្វើទាំងអស់គ្នាបងប្អូនសម្រាប់បងប្អូនដែលស្រឡាញ់ចូលចិត្តបងប្អូនកុំភ្លេចជួយ follow page ម្នាក់មួយផងណាបងប្អូនហើយសម្រាប់បងប្អូនយើងដែលគាត់ចូលចិត្តធ្វើម្ហូបគាត់ចង់មើលវីដេអូធ្វើម្ហូបងាយស្រួលជាងនៅលើ Facebook បងប្អូនអាចចូលទៅ profile page របស់ខ្ញុំហើយចូលទៅជួយ subscribe YouTube channel ម្នាក់មួយផងណាបងប្អូនហើយក៏សូមអរគុណច្រើនដល់បងប្អូនដែលតែងតែស្រឡាញ់ចូលចិត្តនិងចូលចិត្តមើលវីដេអូរបស់ខ្ញុំឥឡូវនេះយើងងាកមកមើលមុខម្ហូបរបស់យើងវិញបន្លែប្លុកដែលខ្ញុំរៀបចំមកកញ្ច្រៃនឹងគឺជាបន្លែផ្ទាប់ខរមៀតណាបងប្អូនអញ្ចឹងមួយមុខនេះដែរគឺជាមួយមុខដែលយើងញ៉ាំផ្ទាប់ជាមួយនឹងបន្លែហើយគ្រឿងផ្សំវិញគឺមានគ្រឿងផ្សំមានក្លិនឈ្ងុយគឺប្រហុកហ្នឹងណាបងប្អូនដែលយើងយកមកខជាមួយនឹងរមៀតនិងកង្កែបហ្នឹងណាបងប្អូនអញ្ចឹងគ្រឿងផ្សំដែលយើងយកមកបុកគ្រឿងសម្រាប់ខកង្កែបហ្នឹងគឺមានរមៀតខ្ទឹមសម្ទេសហើយនឹងមានម្ទេសហ្នឹងយើងអាចប្រើម្ទេសប្រមាណមុខក៏បានដែរដើម្បីឲ្យមានក្លិនឈ្ងុយអញ្ចឹងណាបងប្អូនអញ្ចឹងគឺខ្ញុំបុកខ្ទឹមសម្ទេសហើយនឹងរមៀតរបស់យើងសម្រាប់បងប្អូនអាចដាក់រមៀតតាមការចូលចិត្តតែកុំដាក់ច្រើនពេកព្រោះអីរមៀតហ្នឹងគឺវាមានរសជាតិរៀងចត់ណាបងប្អូនបើសិនជាយើងដាក់រមៀតច្រើនពេកធ្វើឲ្យខកង្កែបរបស់យើងហ្នឹងគឺវាមានជាតិចត់នៅចុងមាត់របស់បងប្អូនអញ្ចឹងកុំឲ្យរំខានពីជាតិចត់ហ្នឹងបងប្អូនអាចលៃលោកដាក់រមៀតកុំឲ្យច្រើនពេកណាបងប្អូនបន្ទាប់ពីយើងបុកគ្រឿងរួចរាល់ហើយយើងយកគ្រឿងហ្នឹងមកឆាដែលយើងប្រើប្រេងដាក់ក្នុងឆ្នាំងខ្ទះក៏បានឬក៏ឆ្នាំងអីក៏បានដែរដែលបងប្អូនងាយស្រួលក្នុងការធ្វើបងប្អូនអញ្ចឹងខ្ញុំដាក់ខ្ទឹមសម្ទេសនិងរមៀតដែលខ្ញុំបានបុកមិញហ្នឹងគឺខ្ញុំដាក់ចូលមុនហើយកូរឲ្យឈ្ងុយបងប្អូនគឺឈ្ងុយមែនតែនតែម្ដងទើបខ្ញុំដាក់ប្រហុកចូលប្រហុកបងប្អូនដាក់តាមចំណង់ចំណូលចិត្តធ្វើយ៉ាងណាលៃលោកឲ្យចំនួនប្រហុកហ្នឹងល្មមនឹងយើងញ៉ាំផ្ទាប់ជាមួយបន្លែទៅគឺមានរសជាតិឈ្ងុយឆ្ងាញ់ណាបងប្អូនអញ្ចឹងខ្ញុំរំលីងប្រហុកជាមួយនឹងគ្រឿងឡើងឈ្ងុយសពអស់ហើយទើបខ្ញុំដាក់កង្កែបចូលលីងជាមួយគ្នាតែម្ដងអញ្ចឹងត្រង់នេះដែរពេលដែលយើងប្រើគ្រឿងទេសសម្រាប់ខ្ញុំគឺខ្ញុំអត់តន់បន្ថែមស្ករសទេខ្ញុំនឹងបន្ថែមនៅក្រោយគេបងប្អូនដំបូងខ្ញុំប្រើតែម្សៅស៊ុបហើយប៊ីចេងបន្តិចបើសិនបងប្អូនអត់ញ៉ាំប៊ីចេងមិនដាក់ក៏បានដែរបន្ទាប់មកស្លឹកក្រូចសើចគឺខ្ញុំបេះតំណុងវាចេញអស់ហើយណាអញ្ចឹងហើយគឺខ្ញុំដាក់វាឆាចូលជាមួយសាច់កង្កែបយើងតែម្ដងឲ្យវាឡើងក្លិនឈ្ងុយបងប្អូនសម្រាប់បងប្អូនអត់ចូលចិត្តស្លឹកក្រូចសើចមិនបាច់ដាក់ក៏បានដែរតែសម្រាប់ខ្ញុំចូលចិត្តក្លិនព្រោះវាឈ្ងុយខ្លាំងមែនតើណាបងប្អូនអញ្ចឹងយើងធ្វើការកូរច្របល់សាច់កង្កែបជាមួយនឹងគ្រឿងហ្នឹងឲ្យចូលគ្នាបានល្អឲ្យឈ្ងុយឈ្ងប់តែម្ដងទៅហើយបន្ទាប់មកទៀតគឺយើងធ្វើការចាក់ទឹករំងាស់បងប្អូនអញ្ចឹងបងប្អូនកុំចាក់ទឹកច្រើនពេកព្រោះអីម្ហូបនេះគឺយើងត្រូវការទឹកខាប់និយាយទៅគឺយើងញ៉ាំជាមួយលក់ដូចយើងខប្រហុកឬក៏ខម៉ាំអីអញ្ចឹងបងប្អូនអញ្ចឹងយើងដាក់ទឹកមកល្មមលិចតែសាច់កង្កែបទៅហើយយើងរំងាស់ឲ្យរៀងថាចូលជាតិគ្នាល្អឆ្ងាញ់ចេញជាតិពីសាច់កង្កែបនឹងចូលមកក្នុងទឹកខហ្នឹងហើយទឹកខយើងមើលទៅកុំឲ្យរាវពេកអីអញ្ចឹងមកគឺថារួចរាល់ហើយបងប្អូនតែប៉ុណ្្នឹងទេម្ហូបមួយមុខនេះគឺស្រួលងាយស្រួលធ្វើទេបងប្អូនគ្រាន់តែអត់សូវមានបងប្អូនយើងធ្វើញ៉ាំដោយសារតែប្រហែលជាមុខម្ហូបនេះរៀងបុរាណហើយមើលទៅព្រោះខ្ញុំក៏អត់សូវធ្វើញ៉ាំដែរយូរធ្វើម្ដងហើយដោយសារតែអង្កែប1គីឡូហ្នឹងធ្វើម្ហូបឡើង2មុខហើយអត់ដឹងថាធ្វើអីមួយមុខទៀតក៏នឹកឃើញថាអូហ្នឹងហើយអត់ទាន់ខរមៀតអញ្ចឹងក៏ខអញ្ចឹងទៅអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់សាកធ្វើម្ហូបមួយមុខនេះញ៉ាំអាចធ្វើបានតើឥឡូវហ្នឹងខែភ្លៀងខែអីសបូរកែបសបូរអីអញ្ចឹងផងណាបងប្អូនចំណែកឯបន្លែវិញគឺយើងអាចជ្រើសរើសបន្លែតាមការចូលចិត្តរបស់យើងបានគ្រាន់តែដឹងថារសជាតិមុខម្ហូបមួយមុខហ្នឹងគឺមានធំឈ្ងុយប្រហុកហើយប្រហុកក្រាស់ស្ដើងគឺតាមចំណង់ចំណូលចិត្តទេសម្រាប់ខ្ញុំគឺប្រហុករៀងក្រាស់បន្តិចអញ្ចឹងគឺបន្លែរបស់ខ្ញុំមានស្ពៃកញ្ញាញ់តិចទៅមានកញ្ឆែតតិចទៅមានពពាយមានតសក់ហើយក៏មានត្រប់អីចឹងទៅតែប៉ុណ្្នឹងទេបងប្អូនឥឡូវនេះខរមៀតរបស់យើងឆ្អិនហើយណាបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលគាត់ស្ដាប់អត់ទាន់ពីរបៀបធ្វើគាត់អាចមើលវីដេអូឡើងវិញម្ដងទៀតឬក៏អាច comment សួរខ្ញុំបានហើយតែប៉ុណ្្នឹងមុខម្ហូបរបស់ខ្ញុំគឺរួចរាល់ហើយបន្លែក៏ខ្ញុំរៀបចំរួចរាល់ហើយអស់ដែរហ្នឹងហើយបងប្អូនមួយមុខនេះបើសិនបងប្អូនដាក់ថែមផ្កាស្នោមួយមុខទៀតគឺថាឆ្ងាញ់ខ្លាំងមែនតើនិយាយទៅត្រូវគ្នាហ្មងតែខ្ញុំភ្លេចបងប្អូនអញ្ចឹងមុខម្ហូបនេះគឺរួចរាល់ហើយក៏ដល់ពេលញ៉ាំដែរអរគុណច្រើនបងប្អូនសម្រាប់ការចូលចិត្តទស្សនាវីដេអូរបស់ខ្ញុំបើសិនជាមានកន្លែងណាឆ្គងឬយ៉ាងណាក៏សូមអភ័យទោសបងប្អូនផងដែរហើយសម្រាប់ការបញ្ចូលសលេងថ្ងៃនេះមានអារម្មណ៍ថាតាក់ខ្លាំងមែនតើបងប្អូនតែខ្ញុំនឹងថាបងប្អូនអធិស្ឋានរាល់កំហុសដែលកើតឡើងនៅក្នុងការបញ្ចូលសលេងពួកអីនៅពេលដែលធ្វើវីដេអូយូរទៅបងប្អូននិយាយជាប់មាត់ហ្មងគឺថាបញ្ចូលសលេងទៅគឺជាតែជាប់តែម្ដងតែអរគុណច្រើនបងប្អូនដែលនៅតែចូលចិត្តទស្សនាវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយ